បាទលោកនាងកញ្ញាជាទីមេត្រីពលរដ្ឋខ្មែរដែលជាប់នៅឯប្រទេសម៉ាឡេស៊ីស្នើសុំដល់រដ្ឋាភិបាលកម្ពុជាជួយពន្លឿននិងជួយចេញថ្លៃសម្បត្តិយន្តហោះដើម្បីឲ្យពួកគេបានវិលត្រឡប់មកកម្ពុជាវិញការស្នើសុំនេះដោយសារពួកគេមិនទាន់ឃើញមានរដ្ឋាភិបាលមានវិធានការជាក់លាក់នៅឡើយទេបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសអនុញ្ញាតឲ្យគេអាចវិលត្រឡប់មកកាន់មាតុប្រទេសវិញបាទពីរដ្ឋធានី Washington លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍អំពីរឿងនេះពលករខ្មែរធ្វើការនៅរោងចក្រក្នុងខេត្តជូហូប្រទេសម៉ាឡេស៊ីលោកស្រីសាវីសាឡាសម្ដែងក្តីរីករាយដែលរដ្ឋាភិបាលបានប្រកាសអនុញ្ញាតឲ្យពលករខ្មែរអាចត្រឡប់ទៅកម្ពុជាវិញប៉ុន្តែលោកស្រីមិនទាន់បានទទួលដំណឹងពីខាងស្ថានទូតខ្មែរប្រចាំនៅម៉ាឡេស៊ីថាពួកគាត់ត្រូវទៅពិនិត្យសុខភាពថ្ងៃណានិងត្រូវជិះយន្តហោះទៅកម្ពុជាថ្ងៃណានោះទេពលកររូបនេះស្នើសុំរដ្ឋាភិបាលជួយសម្របសម្រួលបញ្ជូនពួកគាត់ត្រឡប់ទៅកម្ពុជាវិញឲ្យបានឆាប់ព្រោះថាពលករភាគច្រើនមិនអាចបន្តរស់នៅប្រទេសម៉ាឡេស៊ីក្នុងស្ថានភាពអត់ការងារធ្វើបានទៀតឡើយលោកស្រីសាវីសាឡាបន្តថាប្រសិនបើរដ្ឋាភិបាលអាចជួយចេញថ្លៃសម្បត្តិយន្តហោះគឺកាន់តែល្អព្រោះថាលោកស្រីនិងពលករដទៃទៀតគ្មានលទ្ធភាពទិញសម្បត្តិយន្តហោះខ្លួនឯងទេដោយសារបានចំណាយលុយសម្រាប់ធ្វើដំណើរនិងទិញសម្បត្តិយន្តហោះកាលពីលើកមុនអស់ពីខ្លួនរួចទៅហើយប៉ុន្តែកាលនោះរដ្ឋាភិបាលកម្ពុជាប្រកាសភ្លាមថាមិនឲ្យពលករចូលមកកម្ពុជាទេដោយសារខ្លាចចម្លងជំងឺ COVID-19 មកក្នុងប្រទេសម្យ៉ាងវិញទៀតលោកស្រីអះអាងថាថៅកែម៉ាឡេស៊ីភាគច្រើនក៏មិនទទួលខុសត្រូវលើរឿងថ្លៃសម្បត្តិយន្តហោះនេះដែរពេលអត់មានធ្វើការវាអត់មានលុយចំណូលទៅពួកអ្នកផ្សេងខ្ញុំមិនដឹងទេបើថាខ្ញុំឲ្យអ្នករដ្ឋខ្មែរផ្ញើលុយមកតាមខ្ញុំទិញសម្បត្តិទៅខ្មែរវិញឲ្យគ្រូចាស់ខ្ញុំផ្ញើលុយមកហ្នឹងហើយពួកឯងនៅនឹងដឹងស្រាប់អត់មានការងារធ្វើយើងនៅយូរទៅកាន់តែពិបាកទៅហ្នឹងហើយមានអ្នកផ្សេងពិបាកជាងខ្ញុំទៀតចំណែកនិស្សិតខ្មែររៀននៅប្រទេសម៉ាឡេស៊ីម្នាក់ទៀតគឺលោកស្លេះសាព្រីមានប្រសាសន៍ថាលោកក៏មិនទាន់ឃើញស្ថានទូតខ្មែរចាត់វិធានការជាក់លាក់បែបណានៅឡើយទេដើម្បីជួយសម្របសម្រួលពលករខ្មែរដែលមានបំណងចាកចេញពីប្រទេសម៉ាឡេស៊ីទៅកម្ពុជាវិញនោះយោបល់របស់ខ្ញុំហ្នឹងគួរតែគាត់ធ្វើដូចជាប្រទេសគេអញ្ចឹងប្រទេសគេយកជាជនគេមកយកបលហើយទៅយកអញ្ចឹងព្រោះដោយសារបងប្អូនយើងទៅថ្ងៃមុនហ្នឹងអ្នកខ្លះគាត់ទៅហើយមកវិញគាត់ចុះហ្នឹងចោលហើយគាត់នៅប្រើបានទេដែរអ្នកខ្លះប្រើបានអ្នកខ្លះប្រើបាននៅព្រោះថាអ្នកខ្លះគាត់អត់មានប៉ាសពតតែទៅពេលគាត់អត់បានទៅអញ្ចឹងវាចោលហើយមួយទៀតរឿងទៅពិនិត្យទៅអីហ្នឹងគួរតែគាត់ខាងរដ្ឋាភិបាលហ្នឹងស្ថានទូតហ្នឹងគាត់ចាប់ចែងទៅធ្វើមិនអីមិនតាក់ទងមួយប្រជាជនជារាជខ្មែរនៅបលែហ្នឹងនិយាយទៅគាត់ជួយចាប់ចែងបើមិនថាគាត់ឲ្យអ្នកប្រជាជននៅហ្នឹងចាប់ចែងខ្លួនឯងហ្នឹងគឺពិបាកនឹងគាត់ការទៅខាងណាមកខាងណាអីពិបាកយកសម្បត្តិពីស្ថានទូតផងអីផងមិនទៅខាងតែតម្លែងគេមើលហើយគាត់អត់មានទៅក៏អត់មានអីផងគាត់ទៅហើយគាត់ទៅហ្នឹងគេអត់ស្គាល់គាត់ទៅហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសតាម Facebook កាលពីថ្ងៃទី27 ខែមេសាអនុញ្ញាតឲ្យពលករជាង200នាក់ដែលក្នុងនោះក៏មានអ្នកទោសចំនួន73នាក់ផងដែរអាចវិលត្រឡប់មកកាន់មាតុប្រទេសវិញបានទោះជាយ៉ាងណាលោកស្នើសុំឲ្យពលរដ្ឋនៅម៉ាឡេស៊ីទាំងនោះទុកពេលវេលាឲ្យខាងអាជ្ញាធរម៉ាឡេស៊ីធ្វើតេស្តសុខភាពរោគជំងឺ COVID-19 ជាមុនសិនហើយក្នុងករណីគ្មានជំងឺ COVID-19 គឺពួកគេអាចវិលត្រឡប់មកកម្ពុជាក្នុងពេលឆាប់នេះប៉ុន្តែបើមានជំងឺ COVID-19 គឺត្រូវនៅសម្រាប់ព្យាបាលនៅទីនោះរហូតជាសះស្បើយលោកហ៊ុនសែនបញ្ជាក់ថាចំពោះអ្នកណាដែលនឹងមកដល់កម្ពុជាវិញគឺត្រូវធ្វើចតាលិស័កឬនៅដាច់ដោយឡែកនៅកន្លែងដែលរដ្ឋរៀបចំចំនួន14ថ្ងៃនិងនៅតាមផ្ទះរៀងខ្លួន14ថ្ងៃដូច្នេះសរុប28ថ្ងៃដើម្បីតាមដានសុខភាពបន្តទៀតអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងប្រាប់អាស៊ីសេរីថាខាងតំណាងស្ថានទូតកម្ពុជាបានតាក់ទងទៅខាងអាជ្ញាធរម៉ាឡេស៊ីរួចហើយដើម្បីឲ្យជួយពិនិត្យសុខភាពជូនពលរដ្ឋខ្មែរដោយមិនគិតថ្លៃលោកបញ្ជាក់ថាចំពោះថ្លៃសម្បត្តិយន្តហោះនោះគឺខាងរដ្ឋាភិបាលមិនទទួលខុសត្រូវឡើយព្រោះលោកមិនជឿថាក្រុមនិស្សិតនិងពលករខ្មែរគ្មានលទ្ធភាពទិញសម្បត្តិយន្តហោះដោយខ្លួនឯងនោះទេហើយទី2រឿងបញ្ហាទៅហុយតដាហ្នឹងវាច្រើនខាងថៃកែក៏ដូចជាពលករខ្លួនឯងគាត់អាចដោះស្រាយបានបាទដោះស្រាយដោយខ្លួនឯងដូចជាហៅថាពលករជាអ្នកនេសាទអញ្ចឹងខាងថៃកែខាងម្ចាស់ទូកនេសាទហ្នឹងខ្ញុំទទួលព័ត៌មានពីស្ថានទូតយើងខាងថៃកែហ្នឹងគាត់អាចដោះស្រាយទៅហុយតដាជូនគាត់បានក្នុងការធ្វើដំណើរមកប្រទេសយើងវិញអ្នកគ្រប់គ្រងកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហ
ហៅកាត់ថាសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាក្នុងពេលវេលាដ៏លំបាកនេះរដ្ឋាភិបាលត្រូវមានកាតព្វកិច្ចគាំពារនិងជួយសម្រួលដូចជាផ្ដល់ថវិកាម្ហូបអាហារដើម្បីធ្វើយ៉ាងណាធានាឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបានវិលត្រឡប់មកកម្ពុជាដោយសុវត្ថិភាពលោកសង្កេតឃើញថាកន្លងមករដ្ឋាភិបាលទទួលបានជំនួយជាកញ្ចប់ថវិកាពីសប្បុរសជននិងបណ្ដាប្រទេសធំៗលើពិភពលោកជាច្រើនដើម្បីដោះស្រាយជំងឺ COVID-19 ដូច្នេះរដ្ឋាភិបាលគួរតែបញ្ចេញកញ្ចប់ថវិកានោះដើម្បីជួយដល់ពលរដ្ឋដែលងាយរងគ្រោះឲ្យមានតម្លាភាពនិងប្រសិទ្ធភាពសុខាភិបាលក៏ប្រកាសរាជរដ្ឋាភិបាលនឹងត្រៀមកញ្ចប់ថវិកា$30 លានសម្រាប់ទប់ស្កាត់ការរីករាលដាល COVID-19 ហ្នឹងអញ្ចឹងទឹកប្រាក់ហ្នឹងច្រើនណាស់ទឹកប្រាក់ហ្នឹងយកទៅណាយើងគួរតែយកទឹកប្រាក់ហ្នឹងទៅជួយប្រជាពលរដ្ឋដែលគាត់កំពុងតែមានបញ្ហាប្រឈមនោះទាំងផ្នែកសេដ្ឋកិច្ចហើយអ្នកដែលអតិភិបជាពិសេសអ្នកដែលជាប់គាំងនៅប្រទេសម៉ាឡេស៊ីហ្នឹងជាក់ស្ដែងដូចជាពលរដ្ឋខ្មែរនៅប្រទេសថៃជាដើមហ្នឹងដែលគាត់មានបញ្ហាប្រឈមទាំងអស់ហ្នឹងអញ្ចឹងរដ្ឋហ្នឹងត្រូវតែប្រើប្រាស់ថវិកាទាំងអស់ហ្នឹងដោយតម្លាភាពប្រសិទ្ធភាពហើយនឹងតាមសេចក្តីត្រូវការដែលចាំបាច់ដែលយើងមើលឃើញថាវាជាតម្រូវការមិនអាចខ្វះខាតបានណាអាហ្នឹងគួរតែធ្វើអញ្ចឹងតួលេខផ្លូវការរបស់ក្រសួងការបរទេសបង្ហាញថាពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសម៉ាឡេស៊ីក្នុងឆ្នាំ2019មានជាង 30,000 នាក់ប៉ុន្តែបើតាមការប៉ាន់ស្មានក្រៅផ្លូវការរបស់អង្គការសង្ត្រាល់ចំនួនពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសម៉ាឡេស៊ីមានមិនក្រោម 10,000 នាក់នោះទេដោយរាប់ទាំងពលករស្របច្បាប់និងមិនស្របច្បាប់ពួកគេភាគច្រើនធ្វើការងារតាមរោងចក្រធ្វើការងារតាមផ្ទះនិងខ្លះទៀតធ្វើការនៅលើទូកនេសាទខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីជំងឺ COVID-19 នេះគឺប៉ះពាល់ធ្វើឲ្យឈឺចាប់ធ្វើឲ្យខ្វះខាតដល់មនុស្សភាគច្រើនក៏ប៉ុន្តែលោកអ្នកនាងជ្រាបទេថាតើនៅប្រទេសកម្ពុជាអ្នកណាខ្លះហើយមនុស្សប៉ុន្មានលានអ្នកដែលជំពាក់លុយធនាគារឬមួយក៏ជំពាក់លុយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះបើតាមសេចក្តីរាយការណ៍គឺថាមានមនុស្សនៅកម្ពុជាក្នុងចំណោមប្រជាពលរដ្ឋទាំងអស់នឹងគឺមានចំនួនមនុស្ស2,500,000 នាក់ជាប់ជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយបើគិតជាទឹកប្រាក់វិញគឺមានចំនួន$10,000 លានសហរដ្ឋអាមេរិកហើយបើគិតជាមធ្យមនោះគឺជំពាក់មួយដុំជិត$4,000ហើយចំនួន$4,000នេះគឺជាចំនួនច្រើនជាងគេបំផុតនៅលើពិភពលោកបាទប្រជាពលរដ្ឋជាង2,500,000 នាក់កំពុងតែប្រឈមនឹងផលប៉ះពាល់សេដ្ឋកិច្ចគ្រួសារច្រើនជាងគេដោយសារតែវិបត្តិជំងឺ COVID-19 នេះអ្នកដែលធ្វើការផ្ទាល់ជាមួយនឹងកសិករជាមួយនឹងពលករជាពិសេសជាមួយនឹងអ្នកដែលជំពាក់ប្រាក់ធនាគារឬក៏គ្រឹះស្ថានហិរញ្ញមីក្រូហិរញ្ញវត្ថុនេះលើកជាយោបល់ថាប្រសិនបើរដ្ឋាភិបាលមិនជួយដោះស្រាយឲ្យច្បាស់លាស់ឧទាហរណ៍ដូចជាបញ្ជាទៅម្ចាស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឲ្យពន្យាពេលឬការផ្អាកសងជាបណ្ដោះអាសន្នវិញទេពលរដ្ឋអាចនឹងប្រឈមមុខនឹងបាត់បង់ដីធ្លីផ្ទះសម្បែងពីព្រោះនៅពេលដែលពួកគាត់បានទៅខ្ចីលុយអំពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងនោះបានយកប្លង់ដីប្លង់ផ្ទះទៅបញ្ចាំបាទនេះគឺជាបញ្ហាដែលយើងនឹងលើកយកមកពិភាក្សានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីបងប្អូនបង្កើតនិងក្មួយបង្កើតរបស់លោកហ៊ុនសែនមួយចំនួនរួមទាំងមេប៉ូលីសមន្ត្រីធំនិងមេឈ្មួញក្រាក់មួយចំនួនដែលស្និទ្ធស្នាលបំផុតជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននាំគ្នាស្ពាយលុយរាប់លានដុល្លារទៅទិញសញ្ជាតិនៅបរទេសឬក៏ទៅទិញដីទិញផ្ទះនៅក្រៅប្រទេសសម្រាប់ទុកបន្តជីវិតហឺហាឆើតឆាយរបស់ពួកគេប្រសិនបើថ្ងៃណាមួយពួកគេចាំបាច់ត្រូវចែកផ្លូវគ្នារត់ចោលលោកហ៊ុនសែនតើសាច់ឈាមលោកហ៊ុនសែននិងមនុស្សចំណិតរបស់លោកទៅទិញសញ្ជាតិទិញដីនៅប្រទេសណាខ្លះបាទនៅថ្ងៃប្រហ័សនេះសូមអញ្ជើញលោកអ្នកនាងកុំភ្លេចចូលមកទស្សនាកម្មវិធីរបស់យើងនឹងមានសេចក្តីរាយការណ៍អង្កេតមួយអំពីរឿងនេះជូនលោកអ្នកនាង
បាទ16ថ្ងៃជាប់គ្នាមកហើយដែលប្រទេសកម្ពុជាអះអាងថារោគមិនឃើញករណីថ្មីនៃអ្នកផ្ទុក COVID-19 ឡើយមន្ត្រីក្រសួងសុខាភិបាលឲ្យតម្រុយទៅក្រសួងអប់រំឲ្យពិគ្រោះគ្នាជាមួយរដ្ឋាភិបាលដើម្បីគិតគូរបើកសាលារៀនឡើងវិញក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលហាក់នៅស្ងាត់ស្ងៀមរឿងនេះនៅឡើយស្របពេលជាមួយគ្នានេះដែរដោយខ្ញុំបានជម្រាបពីខាងដើមតំណាងសហគមន៍ក្រីក្រដែលរងផលប៉ះពាល់ខ្លាំងខាងជីវភាពជាពិសេសអ្នកដែលជាប់ជំពាក់លុយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបានយកញត្តិទៅដាក់នៅតាមក្រសួងនិងស្ថាប័នមួយចំនួននៅថ្ងៃនេះហើយពួកគាត់ជួបឧបសគ្គខ្លះៗដោយសារការរុញដាក់គ្នាទៅវិញទៅមកបាទលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដូចតទៅបាទសូមជម្រាបសួរបាទជម្រាបសួរលោកណារ៉េតបាទរាត្រីនេះដែលហៅតែខ្ញុំបាទនឹងមាននីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីហើយរាយការណ៍ចំប៉ះអ្វីដែលលោកណារ៉េតក៏ចាប់អារម្មណ៍ដែរនោះគឺថាមានមនុស្សនៅប្រទេសកម្ពុជានឹងរហូតដល់2.5 លានអ្នកជិតជាង2.5 លានអ្នកឯនោះដែលជាប់ជាពាក់បំណុលធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងហើយថ្ងៃហ្នឹងក៏មានការប៉ះពាល់អីមួយចំនួននៅពេលដែលពួកគាត់នាំញត្តិយកទៅដាក់នៅអាជ្ញាធរពាក់ព័ន្ធអីជាដើមដូច្នេះនៅថ្ងៃនេះលោកមួងណារ៉េតសូមឲ្យលោកមួងណារ៉េតរាយការណ៍ដោយខ្លីទេនៅក្នុងកម្មវិធីវិទ្យុនេះហើយសូមអញ្ជើញលោកមួងណារ៉េតចាំរាយការណ៍ពេញតែម្ដងនៅក្នុងកម្មវិធីទូរទស្សន៍ដែលយើងនឹងផ្សាយបន្ទាប់ពីកម្មវិធីវិទ្យុនេះទៅបាទមួងណារ៉េតឥឡូវនិយាយអំពីប្រទេសកម្ពុជាមួយម៉ាត់សិនមកប្រហែលថ្ងៃនេះ6-10ថ្ងៃជាប់គ្នាមកហើយនេះហើយបើតាមការពិតហ្នឹងនៅលើពិភពលោកបើសិនជា4-10ថ្ងៃហ្នឹងអត់បានអត់ឃើញមានអ្នកឆ្លងអត់ឃើញមានអីទេជាទូទៅគេគិតគូរបើកប្រទេសឡើងវិញចុះចំពោះស្រុកខ្មែរយ៉ាងម៉េចដែរបាទសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីផងតាមពិតទៅយើងឃើញថាប្រទេសកម្ពុជា16ថ្ងៃដូចលោកជនច័ន្ទបុតមានប្រសាសន៍អញ្ចឹងគ្មានករណីថ្មីទេនៅសល់តែ3ករណីប៉ុណ្ណោះដែលសម្រាប់ព្យាបាលជាគោលការណ៍ចាប់ពីមួយសប្តាហ៍ឡើងទៅគឺប្រទេសមានហេតុផលសមល្មមនឹងអាចដកបំរាមខ្លះៗនៅក្នុងប្រទេសហើយបើមិនបើកប្រទេសទៅឲ្យទលំទលាយដូចដើមដោយឲ្យមានបរទេសចូលចិញ្ចោលដូចធម្មតាក៏រឹតបន្តគឺក៏បន្ថយស្ថានភាពក្នុងប្រទេសដែរឧទាហរណ៍ដូចជាបើកសាលារៀនបើកភោជនីយដ្ឋានឬក៏កន្លែងដែលយើងហាមឃាត់ពីមុនមកក៏ប៉ុន្តែរឿងនេះនៅប្រទេសកម្ពុជាហាក់បីដូចជាមន្ត្រីរដ្ឋាភិបាលស្ងាត់ស្ងៀមខ្លាំងណាស់នៅក្នុងរឿងនេះយើងបានព្យាយាមតាក់ទងដើម្បីសុំការបំភ្លឺពីគាត់ក៏ប៉ុន្តែក៏យើងមានមន្ត្រីឃ្លាំមើលសង្គមចេញយោបល់ដែរបើទោះជា3មន្ត្រីរដ្ឋាភិបាលនៅពេលនេះពិបាកនឹងតាក់ទងដើម្បីបំភ្លឺក៏ដោយតម្រុយពីខាងក្រសួងសុខាភិបាលនោះគឺថាការដែលថមថយនេះគឺអាចជាហេតុផលសម្រាប់ឲ្យក្រសួងនឹងយកទៅពិគ្រោះជាមួយរដ្ឋាភិបាលដើម្បីបន្ធូរបន្ថយបំរាមខ្លះហើយក៏ប៉ុន្តែក៏នៅមានមន្ទិលច្រើនដែរដោយសារអីដោយសារតែច្បាប់ដាក់ប្រទេសនៅក្នុងគ្រាអាសន្ននោះចាប់ផ្ដើមប្រឹងធ្វើបញ្ញត្តិខ្លាំងមកណាស់ឥឡូវនេះមកដល់ដំណាក់កាលចុងក្រោយហើយខាងក្រមប្រឹក្សាធម្មនុញ្ញថាមានធម្មនុញ្ញភាពមានអីទៀតដូច្នេះដើម្បីឲ្យស្របអាចរដ្ឋាភិបាលរុញទូកបដ ாய் ទឹកឲ្យចប់មកដំណើរសិនទៅដើម្បីធ្វើយ៉ាងម៉េចឲ្យចេញច្បាប់នឹងជាស្ថាពរសិនសំគិតគូររឿងដាក់ប្រទេសអីទៅក្នុងស្ថានភាពធម្មតាពួកបើប្រសិទ្ធប្រទេសនៅក្នុងស្ថានភាពធម្មតាមានហេតុផលឯណាដើម្បីនឹងយកច្បាប់ប្រកាសគ្រាមានអាសន្ននឹងយកមកប្រើនោះលោកជនច័ន្ទបុតនេះគឺជារឿងទ្រុសហើយខ្ញុំនឹងរៀបរាប់បន្ថែមនៅក្នុងកម្មវិធីទូទស្សន៍ក្នុងចំណុចនេះដែរបាទបាទអរគុណលោកណារ៉េតហ្នឹងហើយយើងនឹងជួបលោកណារ៉េតម្ដងទៀតនៅក្នុងកម្មវិធីទូរទស្សន៍បន្ទាប់ពីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទៅគ្រាន់តែថាមុននឹងបែកគ្នាជាមួយនឹងលោកណារ៉េតគ្រាន់តែបញ្ជាក់ថាធ្វើបើទោះជាច្បាប់នឹងឆ្លងកាត់ក្រមប្រឹក្សាធម្មនុញ្ញហើយបញ្ជាក់ថាមានធម្មនុញ្ញភាពឬមួយក៏ព្រឹទ្ធសភាអនុម័តហើយក៏ដោយចុះប្រទេសកម្ពុជាយើងនឹងនៅអត់ទាន់ដាក់នៅក្នុងភាពមានអាសន្ននៅឡើយទេទាល់តែស្នើទៅដល់ព្រះមហាក្សត្រសិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសហើយថាធ្វើច្បាប់នេះគ្រាន់តែថាឲ្យមាននៅក្នុងដៃទេពេលណាដែលលោកចង់ប្រើពេលនឹងឯងបានលោកអាចស្នើទៅព្រះមហាក្សត្រឬមួយក៏អាចថាតើប្រធានរដ្ឋស្ដីទីនៅពេលដែលព្រះមហាក្សត្រអវត្តមាននៅប្រទេសកម្ពុជាយល់ព្រមឬយ៉ាងណានោះយើងចាំមើលតទៅទៀតបាទដូច្នេះអរគុណលោកណារ៉េតមិនតិចទៀតយើងជួបគ្នាបាទអរគុណបាទ
បាទលោកនាងកញ្ញាជាទីមេត្រីនៅថ្ងៃប្រហ័សទី30ខែមេសានេះអាវុធអាស៊ីសេរីនិងទូរទស្សន៍អាស៊ីសេរីនឹងមានសេចក្តីរាយការណ៍ស៊ើបអង្កេតមួយតាក់ទងទៅនឹងថាតើបងប្អូនក្មួយបង្កើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេប៉ូលីសឬមួយក៏មន្ត្រីធំឈ្មួញក្រាក់នៅប្រទេសកម្ពុជានឹងតើនាំគ្នាទៅទិញដីទិញផ្ទះទិញសិញ្ជាតិនៅឯក្រៅប្រទេសនឹងបែបណាខ្លះហើយតើមូលហេតុអីបានជាពួកគាត់នឹងនាំគ្នាទិញដីទិញសិញ្ជាតិនៅបរទេសឬមួយក៏ការដែលត្រៀមខ្លួនទិញសិញ្ជាតិទិញដីនៅបរទេសនេះគឺជាការត្រៀមខ្លួនថាថ្ងៃណាមួយអាចនឹងវិច្ចបង្វិច្ចរត់ចោលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើសិនជាមានការចាំបាច់លោកនាងនឹងជ្រាបថាតើអ្នកណាខ្លះដែលបានទិញដីទិញសិញ្ជាតិនៅក្រៅប្រទេសនៅក្នុងកម្មវិធីរបស់អាស៊ីសេរីនៅរាត្រីថ្ងៃប្រហ័សនេះបាទសូមអញ្ជើញលោកអ្នកនាងត្រឡប់មកវិញនៅថ្ងៃប្រហ័សនេះដើម្បីស្វែងយល់អំពីសេចក្តីរាយការណ៍អង្កេតរបស់អាស៊ីសេរីនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលដែលមានវិបត្តិកូវីដ -19 វិបត្តិជំងឺឆ្លងកូវីដ -19 នេះកំពុងតែកើតឡើងនៅឯព្រំដែនឯណោះអាជ្ញាធរខេត្តកណ្ដាលក៏ឲ្យដឹងថាមានតង់ចំនួន9ដែលយោធាវៀតណាមបានចូលមកតំបន់ដើរល្បាតក្នុងទឹកដីកម្ពុជាស្ថិតនៅស្រុកកោះធំខេត្តកណ្ដាលហើយមកទល់ពេលនេះតង់ទាំង9ដែលពួកយោធាវៀតណាមដែលបោះចូលមកក្នុងតំបន់មួយដែលគេចាត់ទុកថាតំបន់សនឹងមិនទាន់បានរុះរើចេញនៅឡើយទេគិតមកដល់ល្ងាចថ្ងៃទី28ខែមេសានេះភាគីកម្ពុជាបានស្នើទៅភាគីវៀតណាមឲ្យរុះរើតង់ចេញពីតំបន់ដែលគេចាត់ទុកថាជាតំបន់សនោះជាបន្ទាន់ក៏ប៉ុន្តែអាជ្ញាធរវៀតណាមនិយាយថាគេនឹងរុះរើតង់ទាំង9នេះចេញនៅពេលដែលជំងឺ COVID-19 នឹងចប់ស្ងប់ស្ងាត់សិនក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីក្រុមអ្នកតាមដានពីបញ្ហាព្រំដែនអះអាងថាអាជ្ញាធរវៀតណាមបោះតង់ឬសង់រួងនៅតំបន់សនេះមិនមែនជាហេតុផលដើម្បីការពារពលរដ្ឋខ្មែរកុំឲ្យចូលទឹកដីវៀតណាមដើម្បីទប់ស្កាត់ជំងឺ COVID-19 នេះឡើយពួកគេអះអាងថានេះគឺជាចេតនាឈ្លានពានរបស់វៀតណាមមកលើទឹកដីខ្មែរតែម្ដងបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងផ្ដល់នីតិជូនលោកទីនហ្សាការីយ៉ាដែលបានតាមដានរឿងនេះដើម្បីរាយការណ៍ផ្ទាល់ជូនលោកអ្នកនាងបាទហ្សាការីយ៉ាបាទជំរាបសួរលោកជំរាបបត់ហើយជំរាបសួរមិត្តអ្នកស្ដាប់ទាំងអស់ផងបាទអាសាឡាមអាឡៃគុំមកដល់ថ្ងៃទី2នៃរ៉ាម៉ាដានហើយមុខដូចនៅពេញដដែលអត់ទាន់ផតអីសោះរ៉ាម៉ាដាននោះអត់បាយតែថ្ងៃទេយប់ឡើងនៅវាក់បានដែរទេបាទថ្ងៃនេះជាថ្ងៃទី3ហើយបាទថ្ងៃទី3ហើយបាទម្ដងហើយបាទថ្ងៃទី3យប់ឡើងយើងញ៉ាំបានប៉ុន្តែឥឡូវនេះកំពុងតែបួសអញ្ចឹងបាទបួសនឹងគេធ្វើយ៉ាងម៉េចទៅឬសូគេថាសូម្បីតែលាបទឹកមាត់នោះក៏មិនបានដែរតែប្រកាសទេឃើញមិញដូចលាបទឹកមាត់មិនបានអញ្ចឹងទេបួសហ្នឹងគឺយើងតមចំណីអាហារមិនអាចញ៉ាំទឹកមិនអាចជក់បរិយមិនអាចពិសាថ្នាំអ្វីបានទាំងអស់ប៉ុន្តែចំពោះទឹកមាត់យើងធម្មតាទេបើលេខទឹកមាត់ទៀតវាពិបាកអញ្ចឹងប៉ុន្តែក៏គេអនុគ្រោះសម្រាប់អ្នកដែលឈឺដែរបាទបាទបើវងកញ្ចក់បន្តិចមើលខ្ញុំឃើញសេចក្តីរាយការណ៍របស់លោកហ្សាការីយ៉ាដែរអំពីរ៉ាម៉ាដាននឹងហេតុអីបានចាំបាច់ធ្វើពិធីរ៉ាម៉ាដានដែលអត់បាយពេលថ្ងៃរយៈពេល1ខែពេញនឹងវាសំខាន់បែបណាទៅចំពោះអ្នកកាន់សាសនាអ៊ីស្លាមបាទវាជាសំខាន់ណាស់រ៉ាម៉ាដានឬក៏ខែបួសនេះវាគឺជាគោលការណ៍គ្រឹះមួយក្នុងចំណោមគោលការណ៍គ្រឹះទាំង5របស់សាសនាអ៊ីស្លាមហើយវាជាគោលការណ៍ទី3នៅក្នុងសាសនាអ៊ីស្លាមហ្នឹងគឺសំខាន់ជាងគេនៃការបួសនឹងគឺថាទី1ដើម្បីឲ្យបញ្ជាក់អំពីជំនឿដែលយើងមានចំពោះព្រះហើយទី2ដើម្បីបង្ហាញអំពីការអត់ឃ្លាននៅពេលដែលមនុស្សគ្រប់គ្នាយើងដឹងហើយជីវភាពគឺវាតែងតែមានការខុសគ្នាយើងមានអ្នកក្រយើងមានអ្នកសុខភាពល្អអញ្ចឹងនិយាយជាសង្ខេបគឺថាឲ្យយើងទទួលអារម្មណ៍ថាតើនៅពេលដែលអត់បាយនឹងវាពិបាកយ៉ាងណាអញ្ចឹងអីបាទនៅពេលដែលយើងអត់បាយយើងតោងចំណីអាហារនឹងយើងពិបាកយ៉ាងណាហើយយើងនឹកគិតទៅដល់អ្នកដែលអត់ឃ្លានក្នុងមួយឆ្នាំទៅមួយឆ្នាំដែលគាត់អត់មានអីហូបអញ្ចឹងនៅក្នុងខែបួសហ្នឹងក៏អល់ឡោះក៏ជំរុញឲ្យអ្នកដែលមានទ្រព្យសម្បត្តិហ្នឹងបរិច្ចាគទៅឲ្យអ្នកដែលក្រីក្រហ្នឹងជាការចម្បងដែរពួកយើងនេះ6-7អាទិត្យនៅក្នុងផ្ទះលោកហ្សាការីយ៉ាមិនបានចេញទៅតាណាទេកូនចៅអីហ្នឹងក៏អត់ការធ្វើអីយើងក្រីក្រណាស់ល្មមមើលឃើញផងហើយអូខេឥឡូវបងមកសាច់រឿងយើងវិញនិយាយលេងនិយាយសើចអីបាទ
ការដែលបោះតង់ទាំង9ហ្នឹងអាជ្ញាធរវៀតណាមលោកសាការីយ៉ាដោយលោកបានដឹងហើយគឺថាគេនឹងគេបោះតង់នឹងចូលមកតំបន់សការពិតនឹងតំបន់សហ្នឹងមិនត្រូវឲ្យមានអ្នកណាមកនៅទេបន្ទាប់បំផុតពួកគេមកបោះតង់នឹងហើយហេតុអីបានគេមកដល់ពេលនេះគេថាគេអត់រើទេរហូតដល់ចប់ COVID-19 ហ្នឹងបានគេរើហើយតើវាលេសនឹងវាយ៉ាងម៉េចដែរបាទនេះជារឿងមួយគួរឲ្យភ្ញាក់ផ្អើលដែរយើងឃើញស្រាប់ហើយគឺយើងទាំងមើលឃើញវីដេអូទាំងអស់គ្នាដល់ខាងស្នងការខេត្តកណ្ដាលគឺបានថតហើយយកមកផ្សព្វផ្សាយបញ្ហាសំខាន់កាលគេរកឃើញតាំងពីថ្ងៃទី26មកខាងអាជ្ញាធរខេត្តកណ្ដាលបានរកឃើញថាវៀតណាមនឹងបោះតង់ចំនួន9នៅលើតំបន់សដែលមិនទាន់បានបោះបង្គោលនឹងហើយនៅថ្ងៃនេះទៀតខាងអាជ្ញាធរខេត្តកណ្ដាលហ្នឹងគឺអាបាខេត្តកណ្ដាលលោកពងសុភ័ណ្ឌហ្នឹងគឺបានស្នើទៅខាងភាគីវៀតណាមដើម្បីឲ្យរុះរើចេញជាបន្ទាន់ពីព្រោះអីតំបន់សនេះទាំងភាគីខ្មែរទាំងភាគីវៀតណាមមិនអាចធ្វើអ្វីបានទេនៅតំបន់នោះលុះត្រាតែរដ្ឋាភិបាលទាំងពីរបោះបង្គោលឬក៏កំណត់ព្រំដែនឲ្យច្បាស់ជាមុនសិនក៏ប៉ុន្តែបញ្ហាសំខាន់នៅថ្ងៃនេះខាងអាជ្ញាធរវៀតណាមឆ្លើយមកថាគេមិនធ្វើតាមសំណើភ្លាមពីកម្ពុជាទេគឺថារងចាំខាងគេពិភាក្សាឬក៏រាយការណ៍ទៅរដ្ឋបាលខេត្តអាងយ៉ាងនៃប្រទេសវៀតណាមសិនថាតើគេត្រូវរុះរើឬក៏យ៉ាងណានោះបាទបើមើលនៅលើវីដេអូនេះទៅលោកសាការីយ៉ានៅក្បែរតង់នឹងគឺមានដើមស្លឹកគ្រៃមានដើមចេកមានដើមត្នោតមានដើមអីមើលទៅនឹងដូចជាភូមិរបស់ភូមិខ្មែរនឹងតែម្ដងបាទនៅក្នុងតំបន់ព្រំដែននៅចំណុចភូមិព្រៃស្បូវនេះគឺនៅក្បែរភូមិដែរមិនឆ្ងាយពីភូមិប្រហែលទេហើយបើយើងមើលនៅក្នុងវីដេអូនេះគឺដីចម្ការរបស់ប្រជាពលរដ្ឋខ្មែរតែម្ដងបញ្ហាសំខាន់នឹងទៀតបើមើលនៅក្នុងវីដេអូហ្នឹងមិនមែនបោះនៅតំបន់សទេគឺឮខ្ញុំស្ដាប់ឮសំឡេងខាងសមាជិកខ្មែរហ្នឹងគឺដេញណាឲ្យរុះរើឡើងវិញថាអ្នកឯងមិនត្រូវមកបោះលើដីខ្មែរទេអ្នកឯងត្រូវបោះលើអញ្ចឹងតាមពិតហ្នឹងមិនមែនសនឹងផងទេហួសពីតំបន់សហ្នឹងចូលមកដល់ភូមិដែរបាទតំបន់រោងខ្លះទាំង9ហ្នឹងចូលហួសពីតំបន់សទៀតបើមើលទៅនៅក្នុងវីដេអូហ្នឹងហើយនៅក្នុងនោះគឺមានចំការរបស់ខ្មែរមានព្រៃរបស់ខ្លះនៅក្នុងហ្នឹងបាទហ្នឹងឃើញរហូតដល់មានដំណាំសម្រាប់បន្លែផងមានស្លឹកគ្រៃមានដើមស្វាយមានដើមអីវាជាលក្ខណៈភូមិតែម្ដងមិនមែនជាលក្ខណៈដីតំបន់សដែលហាមឃាត់មិនឲ្យប្រកបរបរកសិកម្មឬមិនឲ្យអីទេគឺមានន័យថាដីដែលគេកំពុងតែដាំដុះបន្លែដាំដុះអីជាដីភូមិទៅវិញបាទឥឡូវនឹងងាកមករឿងការបោះបង្គោលវិញមកទល់នឹងពេលនេះយើងដឹងថាទាំងភាគីកម្ពុជាភាគីវៀតណាមនឹងបានបោះបង្គោលព្រំដែននឹងបាន84%ហើយនៅសល់ចំនួនមួយដុំ 16% ទៀតដែលគេដាក់ជាតំបន់សហេតុអីបានជានៅតំបន់សនឹងហើយ6 ដល់ 10% ទៀតនឹងមិនទាន់ធ្វើបញ្ចប់លោកសាការីយ៉ាបាទមុននឹងឈានទៅដល់ការបោះបង្គោលនេះចង់បន្ថែមទៅលើចំណុចរោងទាំង9នេះបន្តិចសិនបើយើងមើលអំពីនៅក្នុងរោងហ្នឹងខាងភាគីវៀតណាមហ្នឹងបានត្រៀមទាំងកងកម្លាំងមានន័យថាមានយោធាមានអីហើយមានតែកំភ្លើងទៀតហើយហេតុផលចម្បងដែលថាបោះតង់នៅទាំង9នៅពេលនេះខាងភាគីវៀតណាមហ្នឹងអះអាងថាដើម្បីការពារកុំឲ្យប្រជាពលរដ្ឋខ្មែរចូលទៅដីវៀតណាមដើម្បីការពារកុំឲ្យឆ្លងមេរោគ COVID-19 នេះប៉ុន្តែជាការកត់សម្គាល់ខាងអ្នកតាមដានមើលព្រំដែនគេលើកឡើងថានេះមិនមែនជាហេតុផលដើម្បីការពារតែរឿងមិនឲ្យទប់ស្កាត់មិនឲ្យប្រជាពលរដ្ឋខ្មែរចូលទៅដីវៀតណាមដើម្បីការពារជំងឺ COVID-19 ទេនេះជាហេតុផលឆ្លៀនពៀនតែម្ដងគេបានលើកហេតុផលឧទាហរណ៍ថាឥឡូវយើងមើលកន្លងមកប្រជាពលរដ្ឋខ្មែរនិងវៀតណាមលំហូរប្រជាពលរដ្ឋនៃប្រទេសទាំងពីរនេះគេថាវៀតណាមចូលមកទឹកដីកម្ពុជាច្រើនជាងមករកស៊ីផងមកតាំងទីលំនៅផងសម្រាប់ពលរដ្ឋខ្មែរវិញគឺមិនអាចទៅតាំងទីលំនៅធ្វើផ្ទះណាមួយឬក៏ទៅរស់នៅដែលខុសច្បាប់នៅទឹកដីវៀតណាមមួយគ្រួសារណាមួយបានទេជាការកត់សម្គាល់ឃើញថាពលរដ្ឋខ្មែរបើសិនជាចូលទៅវៀតណាមចូលទៅឆ្លប់ច្បាប់មានន័យថាតាមច្រករបៀងបើពួកគាត់ទៅនឹងគាត់ទៅព្យាបាលជំងឺអីចឹងជាដើមហើយទៅរកស៊ីជួញដូរអីបន្តិចបន្តួចអីជាដើមមិនមែនទៅលួចទៅលំហូរពលរដ្ឋនឹងច្រើនទៅវៀតណាមទេមានថាវៀតណាមទៅវិញទេដល់កម្ពុជាគួរតែទប់ស្កាត់គួរតែមើលកុំឲ្យពលរដ្ឋវៀតណាមចូលមកកម្ពុជាហើយខ្ញុំចង់បែកបន្តិចចុះយើងឃើញថាការដែលរកឃើញជំងឺ COVID-19 នៅកម្ពុជាក៏មានជនជាតិវៀតណាមដែរបាទទាក់ទងទៅនឹងការបោះបង្គោលព្រំដែនដែលកន្លងមកខាងភាគីទាំងពីរបានឯកភាពគ្នាបោះបាន 84% ហើយនៅសល់ 16% ទៀតនេះយើងឃើញថាកាលពីថ្ងៃម្សិលមិញលោកវ៉ាកំហុងប្រធានគណៈកម្មការព្រំដែននឹងបានលើកឡើងថាចំនួន 16% ទៀតនេះគឺថានៅរងចាំខាងភាគីបារាំងដែលភាគីទាំងពីរនឹងត្រៀមនឹងស្នើទៅរដ្ឋាភិបាលបារាំងដើម្បីសុំឲ្យចម្លងព្រំដែនផែនទីបនខ្នាត1/100,000ហ្នឹង
ទៅជាផែនទី UTM ខ្នាត1 លើ 50,000 វិញដូច្នេះហើយដោយនៅរាំងស្ទះហ្នឹងមិនទាន់បោះបាននៅពេលនេះហើយតំបន់សនេះនៅខេត្តកណ្ដាលនេះហើយនឹងខេត្តមួយចំនួនទៀតក៏ជាតំបន់ចំនួនដែលមានន័យថានៅប្រទេសផ្ទងហេឡឡៃទេមិនទាន់ច្បាស់ទេដូច្នេះហើយនៅចាំចម្លងខ្នាតផែនទី1 លើ 100,000 មក1 លើ 50,000 នេះវិញបាទបាទឥឡូវនេះជាសំណួរចុងក្រោយចុះដែលហេតុថាយើងមិនសូវមានពេលខ្ញុំបាទនឹងមាននីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលបន្តិចនេះជាចុងក្រោយតើនៅពេលដែលវៀតណាមគេឆ្លើយថាគេនឹងមិនដកចេញទេរហូតដល់ចប់ COVID-19 នឹងបានគេដកតើខាងភាគីកម្ពុជាគេថាមិនដែរបាទបញ្ហានេះបើយើងមើលទៅខាងភាគីកម្ពុជានៅតែស្នើទៅខាងវៀតណាមដដែលហើយលោកអភិបាលខេត្តនឹងអះអាងថាខាងអាជ្ញាធរខេត្តនឹងជជែកបន្តទៀតជាមួយភាគីវៀតណាមហើយធ្វើយ៉ាងណាដើម្បីឲ្យវៀតណាមនឹងគឺរុះរើរោងទាំង9នេះវិញបាទហើយយើងនឹងចាំមើលបន្តទៀតរយៈពេល 2-3 ថ្ងៃទៀតនោះថាតើខាងភាគីវៀតណាមធ្វើតាមសំណើរបស់កម្ពុជាដែរឬអត់បាទបាទអរគុណលោកសាការីយ៉ាសូមជម្រាបលាតែត្រឹមនេះអរគុណច្រើនបាទសូមជម្រាបលាបាទវ៉ាឡៃគុំសាឡាមបាទលោកនាងជាទីមេត្រីនាពេលបន្តិចទៀតនេះខ្ញុំបាទនឹងមាននីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីផ្ដោតទៅលើបញ្ហាថាតើប្រជាពលរដ្ឋខ្មែរដែលមានចំនួនជាង2លានកន្លះដែលកំពុងតែជាប់ជំពាក់ប្រាក់នៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងតើរដ្ឋាភិបាលនឹងមានដំណោះស្រាយបែបណាតើពួកគាត់នឹងមានសំណូមពរបែបណាទៅកាន់រដ្ឋាភិបាលបាទហើយឆ្លៀតឱកាសនេះក៏សូមជម្រាបលោកអ្នកនាងកញ្ញាផងដែរថានៅក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីនេះឱកាសនារីត្រីនេះបន្ទាប់ពីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទៅលោកមួងណារ៉េតនឹងវិលត្រឡប់មករាយការណ៍ជូនលោកអ្នកនាងវិញអំពីស្ថានភាពជំងឺ COVID-19 នៅប្រទេសកម្ពុជាជាពិសេសអំពីថាតើប្រទេសកម្ពុជាក្រោយពេលដែលមិនមានការឆ្លងរីករាលដាលថ្មីនៃជំងឺ COVID-19 នេះក្នុងរយៈពេល16ថ្ងៃជាប់គ្នាមកនេះតើប្រទេសកម្ពុជាអាចនឹងគិតគូបើកប្រទេសជាតិឡើងវិញមានន័យថាអាចនឹងបើកសាលារៀនឡើងវិញឬមួយក៏បើកទីតាំងរកស៊ីមានភោជនីយដ្ឋានមានផ្សារមានអីហ្នឹងតើបើកឡើងវិញដែរឬយ៉ាងណាលោកមួងណារ៉េតក៏នឹងពិនិត្យមើលបញ្ហានេះជូនលោកអ្នកនាងក្រៅពីនោះក៏នឹងមានសេចក្តីថ្លែងការណ៍របស់មន្ត្រីជាន់ខ្ពស់របស់អង្គការសហប្រជាជាតិផងដែលតាក់ទងនឹងជំងឺ COVID-19 នេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតដែលនឹងចាប់ផ្ដើមភ្លាមក្រោយនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទហើយនៅថ្ងៃប្រហ័សទី30ខែមេសានេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍អង្កេតមួយរបស់អាស៊ីសេរីពិនិត្យមើលថាតើហេតុអ្វីបានជាបងប្អូនបង្កើតក្មួយបង្កើតមន្ត្រីជាន់ខ្ពស់ឈ្មួញក្រាក់រហូតដល់មានទាំងមេប៉ូលីសដែលស្និទ្ធជាប់សាច់ញាតិនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងស្ពាយលុយរាប់លានដុល្លារដើម្បីទៅទិញសញ្ជាតិទិញផ្ទះទិញដីនៅបរទេសថាតើគេទិញផ្ទះទិញដីទិញសញ្ជាតិនេះគឺជាការរៀបចំខ្លួនដើម្បីចែកផ្លូវគ្នាពេលដែលចាំបាច់រត់ចោលលោកហ៊ុនសែនឬយ៉ាងណាបាទសេចក្តីរាយការណ៍អង្កេតនេះនឹងមានចាក់ផ្សាយជូនលោកអ្នកនាងនៅថ្ងៃប្រហ័ស30ខែមេសានេះបាទសូមអញ្ជើញលោកអ្នកនាងត្រឡប់មកបើកស្ដាប់កម្មវិធីផ្សាយរបស់យើងវិញបាទនៅថ្ងៃទីប្រហ័ស30ខែមេសានេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូននៅខ្ញុំបាទជួនច័ន្ទបុត្រនៅពេលនេះចាប់តែត្រឹមនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្ទាប់តទៅនេះវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះយើងនឹងមានភ្ញៀវកិត្តិយសជាវិក្កាមិននឹងពីររូបទី1គឺលោកថេងសាវឿនបាទលោកថេងសាវឿនហើយនឹងភ្ញៀវកិត្តិយសទី2គឺលោកសេងសារីបាទខ្ញុំបាទសូមជម្រាបសួរលោកវិក្កាមិនទាំងពីរបាទបាទជម្រាបសួរលោកជនច័ន្ទ
បាទថ្ងៃនេះខ្ញុំបានមានព័ត៌មានថាមានសហគមន៍ខ្មែរជាពិសេសនឹងមកពីបណ្ដាខេត្តនឹងច្រើនណាស់រហូតដល់តែជាង100សហគមន៍ឯណោះដែលបានដាក់ពាក្យសុំអន្តរាគមន៍ទៅរដ្ឋាភិបាលដើម្បីឲ្យដោះស្រាយបញ្ហាដល់ពួកគាត់ហើយបញ្ហាដែលពួកគាត់សុំឲ្យដោះស្រាយនឹងបើតាមព័ត៌មានដែលយើងដឹងបាននឹងគឺមាន5ចំណុចមិនចឹងឯលោកថេងសាវឿនបាទ7ចំណុច7ចំណុចបាទ7ចំណុចលោកថេងសាវឿនអាចរៀបរាប់បានទេអ្វីដែលសហគមន៍ជាង100សហគមន៍នឹងបាទម្ដុំជិត150សហគមន៍នឹងដែលសុំអន្តរាគមន៍ទៅរដ្ឋាភិបាលនឹងសុំឲ្យជួយដោះស្រាយ7ចំណុចនឹងស្អីខ្លះបាទសូមរៀបរាប់ដោយសង្ខេបសូមគោរពជំរាបសួរលោកជនច័ន្ទបុតក៏ដូចជាប្រិយមិត្តកំពុងតែតាមស្ដាប់បាទថ្ងៃនេះដែរខ្ញុំបានទទួលព័ត៌មានហើយនឹងញត្តិដែលជាសហគមន៍141សហគមន៍នៅក្នុងតំបន់ជនបទក៏ដូចជាក្នុងទីក្រុងបានស្នើទៅក្រសួងសំខាន់រួមមានក្រសួងសុខាភិបាលក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងខុទ្ទកាល័យរបស់នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាហើយសំណើដែលគាត់បានដាក់នៅក្នុងញត្តិដែលខ្ញុំទទួលបាននោះគឺមានចំនួន7ចំណុចចំណុចទី1នោះគឺថាគាត់បានលើកឡើងអំពីក្តីកង្វល់ទាក់ទងនឹងបញ្ហាសុខភាពហើយនឹងស្នើរដ្ឋាភិបាលធ្វើការផ្ដល់នៅឧបករណ៍សម្ភារៈសម្រាប់អនាម័យលាងដៃដូចជាសាប៊ូដូចជាស្កែលជាដើមដើម្បីដល់ពួកគាត់ដែលជាសហគមន៍ក្រីក្រដោយពួកគាត់លើកហេតុផលថាមិនទាន់មានការផ្ដល់ពីសំណាក់ទៅមួយស្ថាននោះទេហើយទី2នោះគឺការស្នើសុំឲ្យរដ្ឋាភិបាលហ្នឹងធ្វើការអន្តរាគមន៍ក្នុងការទៅធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនដើម្បីបញ្ជានៃការសងឬក៏បង់ប្រាក់ដល់ពួកគាត់ខណៈដែលសេដ្ឋកិច្ចគ្រួសារក៏ដូចជាប្រាក់ចំណូលរបស់ពួកគាត់នឹងកំពុងតែរងផលប៉ះពាល់នៃការធ្លាក់ចុះដោយសារការរីករាលដាលនៃជំងឺ Covid-19 ហើយចំណុចទី3ហ្នឹងគឺស្នើឲ្យរដ្ឋាភិបាលមានថាជួយសម្រួលក្នុងការជួលបន្តឬក៏ជានៃការបង់ថ្លៃជួលទីតាំងប្រកបអាជីវកម្មប្រហែលជានេះគឺអន្តរកម្មនៅក្នុងតំបន់រាជធានីភ្នំពេញដែលពួកគាត់ឆ្លងដោយសារតែគាត់ស្នាក់នៅឬក៏ជួលទីតាំងទេដើម្បីប្រកបមុខរបរហើយចំណុចទី5ហ្នឹងគឺថាស្នើសុំឲ្យរដ្ឋាភិបាលហ្នឹងក៏ដូចជាអាជ្ញាធរពាក់ព័ន្ធពិសេសគឺគណៈកម្មការប្រយុទ្ធប្រឆាំងជំងឺ Covid ហ្នឹងឲ្យប្រាក់ឧបត្ថម្ភសម្រាប់ប្រជាពលរដ្ឋក៏ដូចជាកសិករនៅតាមជនបទហ្នឹងនៅដែលគាត់ស្នាក់នៅក្នុងប្រទេសដែលមិនហ៊ានចេញទៅក្រៅខ្លាចឆ្លងនៅជំងឺរីករាលដាលគឺ Covid-19 ហ្នឹងហើយមួយទៀតគឺចង់ឲ្យដោះស្រាយបញ្ហាការផ្លាស់ទីលំនៅនិងការបដិញ្ញចេញហ្នឹងថាទៅពេលដែលមានបញ្ហា Covid ហ្នឹងស្នើសុំឲ្យបន្តដោះស្រាយបញ្ហាការបដិញ្ញចេញការផ្លាស់ទីលំនៅហើយទី6នោះគឺស្នើឲ្យរដ្ឋាភិបាលហ្នឹងចូលរួមក្នុងការគ្រប់គ្រងទៅលើទុនបច្ចេកទេសក្នុងការប្រកបមុខរបរចិញ្ចឹមជីវិតខណៈដែលពួកគាត់មួយចំនួនត្រូវបានរងគ្រោះដោយសារតែបាត់បង់ការងារនៅក្នុងពេលដែលតំបន់កន្លែងប្រកបមុខរបររបស់ពួកគាត់ឬក៏កន្លែងធ្វើការរបស់គាត់ហ្នឹងត្រូវបានបិទហើយទី7ចុងក្រោយនោះគឺថាគឺស្នើឲ្យរដ្ឋាភិបាលហ្នឹងជួយអន្តរាគមន៍ទៅលើការបញ្ចុះតម្លៃនៃគ្រឿងឧបភោគបរិភោគពីព្រោះថាគាត់អ្វីដែលយើងមើលឃើញគាត់លើកឡើងថានៅក្នុងករណីដែល COVID រីករាលដាលក្នុងប្រទេសកម្ពុជាក៏ដូចជាពិភពលោកមានឈ្មួញឆ្លៀតឱកាសឬក៏អ្នករកស៊ីមួយចំនួនហ្នឹងបានឆ្លៀតឱកាសក្នុងការតម្លើងតម្លៃតំណែងគ្រឿងឧបភោគបរិភោគនៅតាមតំបន់ពួកគាត់ហើយពួកគាត់ឃើញថាមានការឡើងថ្លៃខុសពីមុនផងដែរបាទគឺជាសំណើដែលពួកគាត់បានដាក់ទៅរាជរដ្ឋាភិបាលក៏ដូចជាគណៈកម្មការសំខាន់ដែលត្រូវបានបង្កើតឡើងនៅគណៈពេលដែលរដ្ឋាភិបាលមានវិធានការទប់ស្កាត់ក្នុងការរីករាលដាលនៃជំងឺ Covid-19 នេះផងដែរបាទអរគុណលោកថេងសាវឿនបាទសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាលោកថេងសាវឿនគឺជាប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាបាទលោកអ្នកនាងបានជ្រាបហើយថាជំងឺ Covid-19 នេះគឺជាជំងឺឆ្លងសកលហើយទាំងអស់គ្នាទាំងខ្ញុំទាំងគេនឹងគឺប៉ះពាល់ដោយសារជំងឺនេះទាំងអស់គ្នាក៏ប៉ុន្តែវាប្រកបណាស់វាមានអ្នកប៉ះពាល់តិចវាមានអ្នកប៉ះពាល់ច្រើនហើយបើតាមសេចក្តីរាយការណ៍កន្លងមកយើងបានដឹងថានៅកម្ពុជាមានមនុស្សប្រមាណជាង2.5 លានអ្នកដែលពេលនេះកំពុងតែជាប់បំណុល
គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅប្រទេសកម្ពុជាហើយការដែលជំពាក់ហ្នឹងបើគិតជាទឹកប្រាក់វិញហ្នឹងគឺថាមួយដុំប្រមាណទៅដល់$10,000 លានសហរដ្ឋអាមេរិកឯណោះហើយបើគិតជាមធ្យមវិញគឺថាជំពាក់ហ្នឹងគឺជិតទៅជាមធ្យមហ្នឹងគឺជិត$4,000ហើយចំនួន$4,000នេះបើសិនជាយើងសិក្សាទៅប្រទេសដទៃទៀតហ្នឹងគឺថាជាចំនួនដែលច្រើនជាងគេបំផុតនៅលើពិភពលោកអ្នកដែលជំពាក់គេនៅឯប្រទេសកម្ពុជាហ្នឹងហើយអ្នក2លាន5សែនអ្នកផ្លាយជាង2លានកន្លះហ្នឹងហើយដែលកំពុងតែដោយលោកថេងសាវឿនបានរៀបរាប់អញ្ចឹងដែលកំពុងតែស្នើទៅរដ្ឋាភិបាលឲ្យមានវិធានការជាក់លាក់មួយចំនួនហ្នឹងដើម្បីទៅជែកគ្នាជាមួយនឹងម្ចាស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងដើម្បីផ្អាកកុំឲ្យពួកគាត់បង់ប្រចាំខែបងសងវិញបងរំលោះប្រចាំខែវិញឯនឹងជាដើមចុះពីព្រោះថាពួកគាត់ទាំងអស់នេះពេលដែលយកទៅខ្ចីប្រាក់នៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងជាបានយកប្លង់ដីប្លង់ផ្ទះអីទៅប្រចាំហើយបើតាមកិច្ចសន្យានឹងប្រហែលថាបើសិនជាមិនបងប្រមាណថ្ងៃប្រមាណដងអីចឹងទៅគេនឹងអាចរឹបអូសយកទៅលោកថេងសាវឿនតើមានទេតែតើមិនបងនឹងប្រមាណខែប្រមាណដងទៅបានគេអាចរឹបអូសយកផ្ទះយកដីរបស់គាត់ហ្នឹងខ្ញុំលែងឮពីលោកថេងសាវឿនទៅហើយអរគុណលោកបាទសម្រាប់ខ្ញុំបានជំនាញស៊ីជម្រៅទៅលើវិស័យអាជីវកម្មមីក្រូហិរញ្ញវត្ថុក្នុងការខ្ចីបរទេសខ្ញុំមិនបានសិក្សាក៏ដូចជាប្រកបអាជីវកម្មលើបាទប៉ុន្តែយ៉ាងណាក៏ដោយចុះបាទពួកគាត់នឹងបានស្នើទៅរដ្ឋាភិបាលអញ្ចឹងថាឲ្យទៅជែកជាមួយនឹងឬមួយក៏មានបញ្ជាតែម្ដងទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងថាដើម្បីកុំឲ្យពួកគាត់នឹងផ្អាកការបង់អីច្រើននៅក្រៅប្រទេសនៅប្រទេសដទៃទៀតនឹងក៏អញ្ចឹងដែរគេមានវិធានការបែបហ្នឹងគឺថាផ្អាកមិនបាច់បង់ទេហើយបើសិនជាមិនបង់ក៏គេមិនយកឈ្នួលគេមិនផាកពិន័យដែរខ្ញុំខ្លួនឯងនេះម្សិលមិញមួយថ្ងៃហ្នឹងក៏ទើបតាក់ទងធនាគារដែលខ្ញុំខ្ចីប្រាក់ដើម្បីមកទិញផ្ទះហ្នឹងដែរគេក៏អនុញ្ញាតឲ្យដែរថាគេក៏នឹងមិនយកបងការបងពិន័យបងអីទេមានប្រមាណក៏បងសិនទៅគ្រាន់តែប្រាប់គេបាទឥឡូវនេះខ្ញុំចង់ងាកមកលោកសេងសេរីទៅវិញលោកសេងសេរីយើងដឹងហើយថាដូចខ្ញុំបានរាយការណ៍អញ្ចឹងគឺថាអ្នកណាក៏ប៉ះពាល់ដែរនៅពេលដែលមានជំងឺ Covid-19 នេះក៏ប៉ុន្តែចំពោះប្រទេសកម្ពុជាវិញហ្នឹងមនុស្សប្រភេទណាដែលប៉ះពាល់ខ្លាំងជាងគេដែលតាមលោកដែលជាអ្នកឃ្លាំមើលកិច្ចអភិវឌ្ឍសង្គមនៅប្រទេសកម្ពុជាស្រាប់នេះបាទជំរាបសួរលោកជនបទហើយជំរាបសួរបងប្អូនអ្នកស្ដាប់បើយើងមើលរបាយការណ៍ផងធនាគារពិភពលោកយើងឃើញថាមានមនុស្ស5លាននាក់ដែលទើបតែចាក់ចេញពីភាពក្រីក្រក្នុងរយៈពេល10ឆ្នាំចុងក្រោយអញ្ចឹងមានន័យថាអំឡុងពីឆ្នាំ2014រហូតមកដល់ឆ្នាំ2019នេះគឺ 53% យើងធ្លាក់ពីមុនយើងមាន 53% ក្នុងក្រោមបន្ទាត់ភាពក្រីក្រហើយមកដល់ឥឡូវនេះយើងសល់តែ 12% អញ្ចឹងមនុស្ស5លាននាក់នេះទើបតែចាក់ចេញពីបន្ទាត់ភាពក្រីក្រហើយពួកគាត់នៅទោះបីគាត់ចេញពីភាពក្រីក្រក៏ដោយក៏ប៉ុន្តែពួកគាត់នៅតែជាអ្នកដែលងាយរងគ្រោះនៅក្នុងករណីដែលកម្ពុជានឹងមានការប្រែប្រួលឬក៏មានបញ្ហាវិបត្តិសេដ្ឋកិច្ចឬក៏វិបត្តិ COVID-19 នេះកើតឡើងដូច្នេះហើយអ្នកដែលនឹងរងគ្រោះនេះគឺជាមនុស្សដែលក្នុងចំណោម5លាននាក់នេះហើយក្នុងចំណោម5លាននាក់នេះខ្ញុំបែងចែកជា2ក្រុមក្រុមទី1គឺក្រុមដែលមានចំណូលទាបដែលយើងភាសាអង់គ្លេសយើងហៅថា low class ឬក៏ low income class ហើយក្រុមទី2គឺជាអ្នកដែលមានចំណូលមធ្យមគឺពួក middle class អញ្ចឹងហើយក្រុមទាំងពីរនេះគឺយើងឃើញថាមានផលប៉ះពាល់ជាងគេតាក់ទងទៅនឹងជាប់បំណុលធនាគារត្រូវចំណាយទៅលើការរស់នៅប្រចាំថ្ងៃហើយនឹងការចំណាយផ្សេងៗទៀតហើយអ្វីដែលសំខាន់នេះឥឡូវនេះគឺ COVID-19 បានដួលមានន័យថាបានវាយប្រហារទៅលើមុខរបរឬក៏ចំណូលប្រចាំថ្ងៃរបស់គាត់បាទ
បាទលោកសេងសេរីលោកមានប្រសាសន៍ថាមនុស្សប្រហែលប្រដុំ5លានអ្នកទើបនឹងចាក់ផុតពីបន្ទាត់ភាពក្រីក្រនឹងតើអាបន្ទាត់ភាពក្រីក្រនឹងគេគិតថារោគបានប្រមាណលើសពីប្រមាណបានចាក់ផុតពីអាបន្ទាត់ភាពក្រីក្រនឹងដែលគេគូសបន្ទាត់នឹងថាតើបើសិនជាអ្នកឯងឆ្លងទៅថាផុតនឹងប្រមាណរកបានប្រមាណលើសពីប្រមាណបានផុតបានពីបន្ទាត់ភាពក្រីក្រនឹងបើយោងតាមធនាគារពិភពលោកគេកំណត់$2ក្នុងមួយថ្ងៃក្នុងករណីយើងរកបានទាបជាង$2ឬក៏$8,000រៀលគឺយើងចាត់ចូលជាអ្នកដែលរស់នៅក្រោមបន្ទាត់ភាពក្រីក្របាទក៏ប៉ុន្តែបើយើងរកបានលើសពី$2 $8,000រៀលគឺយើងចាត់ចូលជាមនុស្សដែលឆ្លងផុតពីបន្ទាត់ភាពក្រីក្រប៉ុន្តែគេនៅក្នុងក្រុមងាយរងគ្រោះនឹងធ្លាក់ចូលទៅក្នុងភាពក្រីក្រវិញព្រោះវាមិនទាន់បានឡើងផុតទៅដល់អ្នកដែលមានចំនួនមធ្យមឡើយបាទដូច្នេះមានន័យថាបើសិនជាខ្ញុំរកបានមួយថ្ងៃនឹង8,100ហ្នឹងក៏ខ្ញុំនឹងឆ្លងផុតពីបន្ទាត់ភាពក្រីក្រដែរបាទតែយើងនៅមានភាពរងគ្រោះខ្ពស់នៅឡើយរងគ្រោះខ្ពស់នៅឡើយមានបញ្ហាអីបន្តិចធ្លាក់វិញធ្លាក់តែ100វិញធ្លាក់តែ200វិញហ្នឹងគឺធ្លាក់មកក្រដែរបាទដូច្នេះហើយយើងឃើញថាមនុស្សប្រហែលជា5លាននាក់ទើបតែចាក់ចេញពីបន្ទាត់ភាពក្រីក្រមានន័យថាទើបតែរកបានចំណូលលើសពី$2បាទដូច្នេះហើយ COVID-19 នេះនឹងអាចទាញមនុស្ស5លាននាក់នោះត្រឡប់ចូលមកធ្លាក់មកក្រវិញបន្ទាត់ភាពក្រីបាទធ្លាក់មកក្រវិញហើយជនអ្នកដែលនៅក្រោមបន្ទាត់$2នឹងមានប្រមាណដែរបច្ចុប្បន្ននេះយើងមានប្រហែលជា12.9% នៃចំនួនគិតជាលានវិញប្រមាណលានដែរលោកគិតជាលានប្រហែលជាអាចជាង1លានដែរបាទបើសិនជាយើងយក16លានយកមកចែកជាមួយ12%វាប្រហែលជា1លានបាទតែស្ថិតនៅក្រោមបាទដូច្នេះក្នុងចំណោមប្រជាពលរដ្ឋខ្មែរ6-10លានអ្នកមានជាង1លានដែលកំពុងតែក្រហើយ5លានអ្នកហ្នឹងហៀបតែនឹងក្រវិញពីព្រោះថាបានទៅរកស៊ីបានលើសពី8,000ក្នុងមួយថ្ងៃដូច្នេះពួកនឹងឯងជាពួកដែលអ្នកងាយរងគ្រោះជាងគេជាពិសេសទុកតែមិនមានកូវីដ ឬមិនមានកូវីដ អីក៏ដោយចុះពួកនេះឯងគឺជាពួកដែលរងគ្រោះធ្ងន់ជាងគេបាទក្នុងករណីមិនមានជំងឺកូវីដ ឬក៏បើសិនជាមានវិបត្តិសេដ្ឋកិច្ចអីផ្សេងៗគាត់នឹងងាយធ្លាក់ចូលមកក្រោមបន្ទាត់បាទឥឡូវនេះពួកគាត់នាំគ្នាដាក់ញត្តិស្នើទៅរដ្ឋាភិបាលដែលមានប្រមាណចំណុច6 7ចំណុចនេះលោកសេងសេរីបានជ្រាបហើយតើសំណើរបស់ពួកគាត់នេះឧទាហរណ៍ថាសូមឲ្យរដ្ឋាភិបាលជួយគាំទ្រផ្នែកសុខាភិបាលជួយការសងបំណុលធនាគារនិងអ្នកផ្ដល់ប្រាក់កម្ចីសម្រួលឲ្យមានការជួលបន្តឬពន្យាការបង់ថ្លៃជួលទីតាំងប្រកបអាជីវកម្មឲ្យរដ្ឋាភិបាលជួយឧបត្ថម្ភប្រាក់ដល់ពួកគាត់អីនឹងជាដើមនឹងតើសំណុំពររបស់ពួកគាត់នឹងអាចសមរម្យទេហើយតើអាចរដ្ឋាភិបាលមានសមត្ថភាពនឹងអាចឆ្លើយតបបានទេប្រសិនបើមានឆន្ទៈខ្ញុំមើលឃើញថារដ្ឋាភិបាលអាចជួយសម្រួលគាត់មួយរយៈពេលព្រោះយើងឃើញថា COVID-19 ផលប៉ះពាល់នៃ COVID-19 នេះយើងមិនទាន់ដឹងពីទំហំប្រមាណទេប៉ុន្តែយើងដឹងថាវាជាផលប៉ះពាល់រយៈពេលវែងដូច្នេះហើយរដ្ឋាភិបាលបើសិនជាអាចឆ្លើយតបទៅនឹងតម្រូវការចាំបាច់ព្រោះបច្ចុប្បន្ននេះគឺគាត់សឹងតែបាត់បង់ចំណូលហើយធនាគារហ្នឹងក៏មិនទាន់ឃើញមានយន្តការខ្លះប៉ុន្តែរដ្ឋាភិបាលនៅដាក់ជាសំណើឲ្យធនាគារមានការអនុគ្រោះនៅឡើយក៏ប៉ុន្តែការអនុវត្តនៅឃើញថាអ្នកដែលចង់បង់ការប្រាក់មានន័យថាចង់បង់តែការប្រាក់ឲ្យទុកដើមហ្នឹងគឺគាត់ត្រូវធ្វើការស្នើសុំដើម្បីអាចមានលទ្ធភាពបង់តែការប្រាក់ក៏ប៉ុន្តែការពិន័យនៅក្នុងការបង់យឺតអីយើងឃើញថានៅតែមានការផាកពិន័យនៅឡើយចំពោះធនាគារមួយចំនួនធំបាទអរគុណលោកសេងសេរីឥឡូវខ្ញុំបកទៅលោកថេងសវឿនវិញតើបញ្ហាលោកដែលធ្វើការជាមួយនឹងកសិករផ្ទាល់នឹងតើបញ្ហាពួកគាត់នឹងជាពិសេសនៅពេលដែលមានបញ្ហា COVID-19 នឹងតើវាបញ្ហាប្រឈមនឹងមានអីខ្លះដែររហូតដល់ធ្វើឲ្យពួកគាត់នឹងនាំគ្នាដល់តែ140សហគមន៍ផ្លាយនឹងនាំគ្នាប្រមូលផ្ដុំគ្នាមកដាក់ញត្តិនេះបាទលោកជូនច័ន្ទបុត្រជាការពិតណាស់ដោយលោកសេងស៊ីបានលើកឡើងអញ្ចឹងនៅពេលដែលមានបញ្ហាឬក៏វិបត្តិដែលកើតមាន
មិនថានៅក្នុងប្រទេសឬក៏សកលលោកដែលរងផលប៉ះពាល់ច្បាស់ណាស់អ្នកដែលរងជះឥទ្ធិពលមុនគេហ្នឹងគឺថាកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលគាត់សេដ្ឋកិច្ចក្រៅប្រព័ន្ធដែលគាត់រកទទួលទានមួយថ្ងៃសម្រាប់រស់ប្រចាំថ្ងៃដូចជាអ្នករត់ម៉ូតូដូបកម្មករសំណក់អង្គឬក៏កម្មករស៊ីឈ្នួលគេជាដើមហើយមួយទៀតនោះគឺថាកសិករខ្នាតតូចដែលរស់នៅតំបន់ជនបទដែលមានដីធ្លីតិចជាង1ហិកតាហើយខណៈពេលបច្ចុប្បន្នហ្នឹងយើងដឹងហើយថាដីធ្លីដែលត្រូវបានបែងចែកដោយរដ្ឋាភិបាលកន្លងមកហ្នឹងមួយនៅតំបន់មួយចំនួនហ្នឹងក៏រងគ្រោះដោយសារការរំលោភបំពានពីសំណាក់ក្រុមហ៊ុនឯកជនឬក៏ឈ្មួញជាដើមធ្វើការរឹបអូសដីធ្លីរបស់ពួកគាត់អ្វីដែលយើងមើលឃើញហើយខ្ញុំបានធ្វើការសិក្សាការប៉ាន់ប្រមាណនៃការវិទ្យាល័យដែលសមាគមធ្វើការជាមួយនឹងកសិករ11ខេត្តហើយមាន52សហគមន៍ហ្នឹងទី1គឺថាស្ទើរតែ90% ជាងគឺឆ្លើយថាបញ្ហាចម្បងរបស់ពួកគាត់សប្តាហ៍ថ្ងៃដែលរងផលប៉ះពាល់ហ្នឹងគឺការបាត់បង់មុខរបរហើយនឹងប្រាក់ចំណូលបាត់បង់មុខរបរនេះគឺថាគាត់កូនឬក៏សមាជិករបស់គ្រួសារគាត់ហ្នឹងបានធ្វើការចំណាកស្រុកពីទីជនបទមកទីក្រុងឬក៏ទៅក្រៅប្រទេសដូចជាប្រទេសថៃប្រទេសម៉ាឡេស៊ីនិងកូរ៉េខាងត្បូងជាដើមហើយពេលបច្ចុប្បន្នហ្នឹងគាត់មិនទទួលបានថវិកាដោយផ្ញើត្រឡប់អីនោះទេហើយសម្រាប់អ្នកទីក្រុងមួយចំនួនដែលកូនគាត់រកស៊ីឬក៏ធ្វើការប្រកបមុខរបរវិស័យអត្ថភាពដូចជាវិស័យកាត់ដេរវិស័យសេវាកម្មការ៉ាអូខេម៉ាស្សាវិស័យសន្តាគារជាដើមដែលជាវិស័យដែលកូនកសិករដែលមានលទ្ធភាពសិក្សាតិចតួចត្រូវតែបង្ខំចិត្តធ្វើហ្នឹងព្រោះយើងពួកគាត់អ្នកខ្លះមិនមានលទ្ធភាពក្នុងការទៅធ្វើការងាររាជការឋានៈធំហ្នឹងគឺឥឡូវហ្នឹងបានបិទបណ្ដាហើយការបិទនេះធ្វើឲ្យពួកគាត់ហ្នឹងបាត់បង់នៅប្រាក់ចំណូលហើយនឹងប្រាក់សម្រាប់ផ្គត់ផ្គង់ដល់គ្រួសារដែលមានម្ដាយឪពុកនៅក្នុងស្រុកទី2គឺថាលទ្ធភាពរបស់ពួកគាត់ធ្វើការសងឬបង់ការប្រាក់និងសងប្រាក់ដើមទៅធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនហើយសូមជម្រាបដល់ប្រិយមិត្តទាំងអស់ឲ្យបានជ្រាបផងដែរថាអ្វីដែលយើងបានរកឃើញនេះគឺថាក្នុងមួយសហគមន៍យ៉ាងតិចណាស់មាន90ជាង 90% ដែលសុទ្ធសឹងតែជាអ្នកចម្ពាក់បំណុលធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនហើយការចម្ពាក់នេះទៀតមួយគ្រួសារយ៉ាងតិចណាស់គឺមាន2ស្ថាប័នដែលយើងបានធ្វើការអញ្ចឹងមិនតែខ្ចីតែមួយកន្លែងទេខ្ចី2កន្លែងអញ្ចឹងទៅបាទខ្ចី2កន្លែងហើយមានកន្លែងគ្រួសារខ្លះគឺគាត់ខ្ចីដល់ឯកជនមានន័យថាមិនមែនមីក្រូហិរញ្ញវត្ថុទេការចងការគ្នាអ្នកដែលមានធនធានទៅទៀតហើយការប្រាក់នេះក៏ប្រហែលជាថ្លៃណាស់មែនទេលោកសវឿននៅពេលដែលខ្ចីក្រៅប្រព័ន្ធធនាគារខ្ចីមនុស្សអញ្ចឹងបាទការប្រាក់គឺថ្លៃជាទូទៅថ្លៃហើយអ្វីដែលនេះគឺគាត់ព្រួយបារម្ភមែនទែននៅពេលដែលមុខរបរហើយមួយទៀតគឺតំណែងមួយចំនួននៅតំបន់របស់គាត់ហ្នឹងមានការឡើងថ្លៃដែរប៉ុន្តែទន្ទឹមនឹងគ្រឿងឧបភោគឡើងថ្លៃផលិតផលកសិកម្មដូចជាស្វាយអីហ្នឹងយើងឃើញថាមានបញ្ហានៅតែមានការចុះថោកហើយជីឬក៏សម្ភារៈថ្នាំកសិកម្មអីនៅតែមានតម្លៃថេរក៏ប៉ុន្តែគ្រឿងឧបភោគបរិភោគមានតម្លៃថ្លៃហើយផលិតផលដែលគាត់ផលិតបានហ្នឹងចុះថោកហើយគ្រឿងឧបភោគបរិភោគឡើងថ្លៃជាងមុនហើយមួយទៀតដឹងហើយថាវិជាកសិករមួយចំនួនឬក៏មួយចំនួនហ្នឹងលទ្ធភាពនៅពេលដែលគាត់មានជំងឺស្កាត់អីហ្នឹងគាត់ត្រូវទៅព្យាបាលហើយមានអ្នកខ្លះមានបានសម្បត្តិដែលផ្ដល់ដោយរដ្ឋាភិបាលទៅអាចព្យាបាលអត់បង់ថ្លៃប៉ុន្តែនោះគឺសម្រាប់តែកម្មករមួយចំនួននៅក្នុងក្រៅប្រព័ន្ធដែលអាចទទួលបានប៉ុន្តែប្រជាពលរដ្ឋមួយចំនួនមិនអាចមានលទ្ធភាពគ្រប់គ្រាន់ទេខណៈដែលមានការរីករាលដាលនៃជំងឺ Covid-19 ហើយចុងក្រោយហ្នឹងគឺថាទុននឹងបច្ចេកទេសក្នុងការពួកគាត់ដែលត្រូវគ្រោងនឹងបង្កមុខរបរថ្មីព្រោះថាឥឡូវមុខរបរវិស័យសំខាន់ៗដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងកំពុងតែមានបញ្ហាប្រឈមហ្នឹងឥឡូវហ្នឹងគាត់កង្វះទាំងបច្ចេកទេសទុនហើយនឹងការប្រកបមុខរបរហើយបើសិនជាគាត់ងាកទៅមុខរបរវិស័យកសិកម្មមានន័យថាទោះតែយើងអាចដោះស្រាយបញ្ហាដីធ្លីការផ្ដល់ទុននិងផ្ដល់បច្ចេកទេសជូនដល់កសិករហ្នឹងទើបអាចពួកគាត់ហ្នឹងអាចគ្រប់គ្រងហើយអ្វីដែលសំខាន់ហ្នឹងសប្តាហ៍ថ្ងៃហ្នឹងអ្វីដែលគាត់គិតសំខាន់ប៉ុណ្ណឹងគឺគាត់ថាថវិកាគាត់ហ្នឹងបំរុងសម្រាប់តែ
ទិញគ្រឿងឧបភោគបរិភោគដែលសម្រាប់តែកាពះជាអត្តភាពជាចម្បងទេគាត់មិនទាន់បានគិតគូរទៅហើយនឹងការត្រៀមសងឬក៏បង់ថ្លៃធនាគារឬក៏មីក្រូហិរញ្ញវត្ថុនេះអ្វីដែលយើងរកឃើញនៅពេលដែលយើងសិក្សាជាមួយនឹងសមាជិករបស់យើងនៅតាមសហគមន៍ជនបទទាំងអស់ហ្នឹងបាទលោកថេងសវឿនខ្ញុំបាទឆ្ងល់អញ្ចេះបើសិនជាយើងធ្វើការនៅទីក្រុងអីចឹងទៅគេបិទរោងចក្រគេបិទកន្លែងធ្វើការអីចឹងទៅយើងអត់ការធ្វើអីចឹងទៅហើយគេអត់អាចបើកប្រាក់ខែឲ្យយើងប៉ះពាល់ចុះនៅកសិករនៅតាមទីជនបទវិញខែពួកគាត់នឹងនៅតែអាចទៅធ្វើដាំចការនឹងចការរបស់គាត់នឹងគាត់នៅតែធ្វើចការបានតើអ្វីបើធ្វើស្រែនឹងអាចនៅធ្វើស្រែបានតើអ្វីដែលប៉ះពាល់ខ្លាំងមកពីធ្វើហើយផលិតផលរបស់គាត់នឹងផ្លែឈើរបស់គាត់នឹងលក់មិនចេញអ្វីដែលប៉ះពាល់ខ្លាំងមែនទែនប្រឈមខ្លាំងមែនទែននៅក្នុងដំណាក់កាល COVID-19 នេះចំពោះកសិករនៅទីជនបទបាននិយាយអំពីផលប៉ះពាល់ផលិតផលការដាំដុះទុនបច្ចេកទេសគឺប្រជាពលរដ្ឋប្រើប្រាស់លទ្ធភាពរបស់ខ្លួនឯងមិនមានទទួលបានការគាំពៀទេគាត់ត្រូវកម្ចីឬក៏ទាញនេះគឺឬក៏ខ្ចីបុលឬក៏ដើរសវ៉ានេះសវ៉ានោះដើម្បីប៉ុន្តែផលិតផលដែលគាត់ផលិតបាននៅហើយដូចជាយើងដឹងហើយថាមិនទាន់ទាំង COVID-19 មកដល់ផងបញ្ហាទីផ្សារចម្បងរបស់ប្រជាពលរដ្ឋហ្នឹងគឺมันអាចលក់កសិផលហ្នឹងបានថ្លៃដូចនោះទេពីព្រោះថាកន្លងមកយើងឃើញថាកសិផលរបស់កសិករពិសេសស្រូវអង្គរហ្នឹងមានតម្លៃថោកមែនទែនហើយมันមានទីផ្សារសម្រាប់នាំចេញឥឡូវនេះយើងឃើញថារដ្ឋាភិបាលបានប្រកាសមិនមានការនាំបានប្រកាសអំពីតកតងនឹងការនាំអង្គចេញទៅក្រៅប្រទេសហ្នឹងមួយចំនួនហ្នឹងត្រូវមិនអាចនាំចេញទៅបានសម្រាប់គុតគោក្នុងស្រុកហើយអ្វីដែលយើងជាកត្តាចោទហ្នឹងគឺបញ្ហាទីផ្សារហើយនឹងផលិតភាពមានន័យថាផលិតភាពនៃការផលិតរបស់កសិករមួយពេលបច្ចុប្បន្នហ្នឹងគឺសម្រាប់តែផ្គត់ផ្គង់ក្នុងគ្រួសារទេហើយស្របពេលដែលតំទិញត្រីសាច់មួយចំនួនដែលពីមុននៃជំងឺ Covid នឹងកើតឡើងហ្នឹងគឺយើងនាំចូលពីប្រទេសជិតខាងប៉ុន្តែក្នុងពេលបច្ចុប្បន្នហ្នឹងគាត់មិនអាចចេញទៅប្រកបមុខរបរខាងក្រៅទេព្រោះថាមុខរបរវិស័យកសិកម្មក៏ជាមុខរបរមួយសម្រាប់ចិញ្ចឹមជីវិតឬក៏សម្រាប់ជាស្បៀងអាហារក្នុងការផ្គត់ផ្គង់ចាំថ្ងៃក៏ប៉ុន្តែសម្រាប់ធនធានឬការប្រាក់កាសជាទូទៅគាត់ត្រូវប្រកបមុខរបរផ្សេងទៀតដើម្បីជួយដល់គ្រួសាររបស់គាត់ពិសេសគឺការធ្វើសំណង់ធ្វើការងារក្នុងវិស័យផ្សេងសេវាកម្មជាដើមបាទអរគុណខ្ញុំយល់ពីបញ្ហានេះលោកសេងសេរីខ្ញុំចង់ឲ្យលោកបកស្រាយបន្តិចលោកបានជ្រាបហើយថាធ្វើត្បិតតែកសិករកម្មករមិនមែនកសិករកម្មករនឹងធ្វើសម្រាប់ដូចជាទំហំទ្រង់ទ្រាយធំដូចនៅសហរដ្ឋអាមេរិកអីបើថាឮសូរតែកសិករឬធ្វើស្អីហ្នឹង farmer អីជាដើមហ្នឹងអ្នកចម្ការជាដើមហ្នឹងគឺថាមានដើមទុនហ្នឹងធំណាស់សម្រាប់ផលិតចេញបើតាមលោកថេងសវឿនមានប្រសាសន៍មិញហ្នឹងគឺថាផលិតកសិករកម្មករខ្មែរអ្នកចការខ្មែរនឹងភាគច្រើននឹងគឺថារកស៊ីសម្រាប់តែចិញ្ចឹមផ្គត់ផ្គង់គ្រួសារនឹងទេហើយក្រៅទៅពីហ្នឹងតើទៅរកស៊ីដទៃទៀតទៅលាងចានឲ្យគេទៅធ្វើការសំណង់អីទៀតនោះដើម្បីផ្គត់ផ្គង់ជីវភាពបានឥឡូវហ្នឹងវាប៉ះពាល់ដល់ថ្នាក់ហ្នឹងទៅហើយបើសិនជាសំណូមពររបស់ពួកគាត់ទាំងប្រមាណនេះមានសុំឲ្យជួយគ្រប់គ្រងផ្នែកសុខាភិបាលមានការជួយសងបំណុលធនាគារមានការទៅជែកជាមួយនឹងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដើម្បីជួយពន្យាការបង់ថ្លៃអីជាដើមហ្នឹងបើសិនជាសំណូមពរទាំងអស់នេះមិនអាចឆ្លើយបានទាំងអស់ឬមួយឆ្លើយបានតែមួយចំនួនណានោះតើវិបត្តិនៅប្រទេសកម្ពុជាតើវិបត្តិនៅចំពោះអ្នកដែលក្រីក្រទាំងប្រមាណជាង1លានអ្នកហើយនឹងរៀបទាំងក្រជាង5លានអ្នកទៀតនឹងតើវិបត្តិនឹងវាយ៉ាងណាខ្លះដែរបើតាមលោកប្រមាលមើលទៅបាទខ្ញុំមើលឃើញថាក្រៅតែពីកសិករឬក៏ប្រជាជនដែលរស់នៅក្រោមបន្ទាត់ភាពក្រីក្រឬនៅលើបន្ទាត់ភាពក្រីក្រតិចតួចហ្នឹងគឺក្រៅតែពីជួបបញ្ហារឿងសេដ្ឋកិច្ចគ្រួសារបន្ទាប់ពីហ្នឹងទៅអ្វីដែលយើងនឹងបារម្ភក្នុងនាមជាអ្នកដែលតាមដានសង្គមហ្នឹងគឺវិបត្តិសង្គមនេះគឺនឹងអាចកើតឡើងតាក់ទងទៅនឹងរឿងអំពើចោរកម្មតាក់ទងទៅនឹងរឿងការលួចឆក់អីផ្សេងនេះអាហ្នឹងជាចាត់ចូលជាវិបត្តិសង្គមមួយដែលនឹងធ្វើឡើងក្នុងចេតនាដើម្បីបំពេញនៅតម្រូវការជីវភាពប្រចាំថ្ងៃប៉ុន្តែទោះបីយ៉ាងណាក៏ដោយឃើញថាយើងមិនទាន់ឃើញមានលេចរូបរាងជាទំហំទ្រង់ទ្រាយធំនៅឡើយទេអ្វីដែលយើងតាមដានបច្ចុប្បន្ននេះហើយអ្វីដែលគួរឲ្យបារម្ភយើងឃើញថាពលករខ្មែរដែលចំណាកស្រុក
ត្រឡប់មកវិញពីថៃហ្នឹងប្រហែលជា 10,000 នាក់ហើយកម្មករឬក៏កម្មករកាត់ដេរកម្មការិនីដែលធ្វើការក្នុងវិស័យកាត់ដេរនេះគឺបើយោងតាមក្រសួងការងារហ្នឹងយើងឃើញថាបាត់បង់ការងារហ្នឹងជាង 10,000 ទៅហើយបូកបញ្ចូលគ្នាវាប្រហែលជា 20,000 ហើយដែលมันមានចំណូលដូច្នេះមនុស្ស 20,000 នាក់បើសិនជាគាត់នៅតែបន្តមិនមានចំណូលចេះទៀតហើយនៅក្នុងករណីដែលរដ្ឋាភិបាលមិនអាចឆ្លើយតបទៅនឹងតម្រូវការប្រចាំថ្ងៃជាពិសេសស្បៀងអាហារសម្រាប់ការរស់នៅប្រចាំថ្ងៃហ្នឹងអ្វីដែលយើងបារម្ភហ្នឹងគឺយើងបារម្ភនឹងអាចកើតឡើងនូវវិបត្តិសង្គមដតីទៀតផ្សេងទៀតបើសិនជាក្នុងករណីដូចជាស្អីខ្លះក្រៅតែពីលោកលើកថាវិបត្តិសង្គមនឹងអាចមានការចេញមកជាការលួចឆក់ប្លន់អីជាដើមនឹងមានស្អីទៀតដែលអាចជាវិបត្តិសង្គមនឹងអាចមានការងើបឡើងបះបោរទេខ្ញុំមិនទាន់ឃើញចលនានឹងនៅឡើយទេក៏ប៉ុន្តែអ្វីដែលយើងបារម្ភហ្នឹងគឺបច្ចុប្បន្ននេះគឺយើងបារម្ភរឿងវិបត្តិស្បៀងអាហារដោយសារតែប្រជាជនបាត់ចំណូលទី1ទី2បំណុលធនាគារដែលលោកសវឿនលើកឡើងអញ្ចឹងថាអ្វីដែលគាត់ប្រឈមបច្ចុប្បន្ននេះគឺគាត់កំពុងតែប្រឈមនិងព្យាយាមដោះស្រាយបញ្ហាចំពោះមុខនេះហើយក្នុងករណីដែលអ្វីដែលគាត់មិនអាចដោះស្រាយបញ្ហាចំពោះមុខនេះបានគឺបញ្ហាសង្គមនឹងកើតហើយបញ្ហាវិបត្តិនយោបាយនឹងកើតឡើងបន្តទៅទៀតនេះអានឹងគឺយើងមិនទាន់ហ៊ានសន្និដ្ឋានឡើយទេបាទអញ្ចឹងប៉ុន្តែយ៉ាងណាក៏ដោយចុះលោកសេងសេរីបានប្រមាលមើលថាវាអាចនឹងមានវិបត្តិសង្គមប្រសិនបើមិនមានដំណោះស្រាយទេក្រៅតែពីអ្វីដែលលោកថេងសវឿនបានលើកឡើងអំពីកសិករកម្មករនៅទីជនបទហ្នឹងលោកសេងសេរីនឹងក៏បានលើកឡើងអំពីវិបត្តិអត់ការធ្វើរបស់កម្មកររោងចក្រពលករកម្មការនីរោងចក្រនៅប្រទេសកម្ពុជាដែលប្រឈមមុខនឹងការបាត់បង់ការបិទរោងចក្របណ្ដើហើយក្រៅទៅពីនឹងទេពលករដែលនៅឯក្រៅប្រទេសនឹងអត់ចំនួនអត់បានប្រាក់ចំណូលដើម្បីបញ្ជូនផ្គត់ផ្គង់មកគ្រួសារហើយខ្លួនឯងនឹងក៏មានបញ្ហាទៀតអ្នកខ្លះសុខចិត្តនៅថៃអ្នកខ្លះទៀតនឹងក៏មកប្រទេសកម្ពុជាបើតាមលោកសេងសេរីមានប្រសាសន៍ថាម្ដុំ 10,000 អ្នកហើយដែលនឹងមកដូច្នេះនឹងការប៉ះពាល់នឹងគឺថាតាមពិតនឹងគឺគ្រប់ជ្រុងតែម្ដងយើងនឹងបន្តកិច្ចពិភាក្សារបស់យើងទៅថ្ងៃក្រោយទៀតដែលហេតុថាពេលវេលានេះក៏ដល់ទីបញ្ចប់សម្រាប់ការផ្សាយវិទ្យុរបស់យើងទៅហើយមានពេល1នាទីថាតើលោកថេងសវឿនមានចំណាប់អារម្មណ៍បែបណាដែរជាចុងក្រោយនេះ1នាទីគត់បាទលោកបិទមីក្រូហ្វូនហើយយើងមិនឮទេបាទសម្រាប់ខ្ញុំក្នុងពេលដែលមានការរីករាលដាលនៃជំងឺ COVID-19 នេះខ្ញុំស្នើឲ្យរដ្ឋាភិបាលត្រូវតែអនុវត្តនៅផែនការយុទ្ធសាស្ត្រពិសេសផែនការយុទ្ធសាស្ត្រក្នុងការគាំពារសង្គមនិងជំនួយសង្គមទៅជួយដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះហើយនិងអ្នករងគ្រោះទាំងអស់តាមរយៈផែនការយុទ្ធសាស្ត្រជំនួយគាំពារសង្គមឆ្នាំ 2020-2025 ដែលរដ្ឋាភិបាលអាចបញ្ចេញនៅថវិកាត្រៀមបំរុងទុកសម្រាប់ជួយដល់ប្រជាពលរដ្ឋក្នុងការជួយដោះស្រាយបញ្ហាអត្ថប្រយោជន៍សំខាន់ដែលជាតម្រូវការមូលដ្ឋានរបស់ពួកគាត់ពិសេសគឺការបង្កប់មុខរបរក៏ដូចជាជំនួយទៅលើនៅពេលដែលមានការខ្វះខាតស្បៀងអាហារដើម្បីជៀសវាងឲ្យមានបញ្ហាកើតមានឡើងដូចជាវិបត្តិសង្គមអាចនឹងការខ្វះស្បៀងអាហារយើងស្នើរដ្ឋាភិបាលឲ្យជួយដល់ពួកគាត់ពីព្រោះថាពួកគាត់ទាំងអស់ហ្នឹងសិតជាធាតុផ្សំមួយនៃរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងហើយអ្នកណាម្នាក់ក៏មិនចង់ជួបនៅបញ្ហាដែលយើងអត់អាចគេក៏ទុកបានអរគុណពេលវេលាក៏ចប់ហើយគ្រាន់តែស្រកចង់បញ្ជាក់ថានៅពេលដែលយើងបានតាក់ទងទៅខាងមន្ត្រីរដ្ឋាភិបាលពលលោកគាត់ថាមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្រសួងសេដ្ឋកិច្ចនឹងថាប្រទេសកម្ពុជាអាចមានធនធានថវិកាជាតិបម្រុងសម្រាប់ដោះស្រាយពេលនេះនឹងអាចដល់មកដុំជាង $2,000 លានហើយនឹងមានច្រើន$100ទៀតលាន$ទៀតនៅពេលដែលរដ្ឋាភិបាលទើបនឹងរេងគៀសថ្មីនេះហើយសង្ឃឹមថាលុយទាំងប្រអានហ្នឹងគឺថាអាចនឹងចេញយកមកជួយដោះស្រាយនៅពេលដែលខ្វះខាតបែបនេះបានយើងនឹងបន្តតាមដានរាយការណ៍ព័ត៌មាននេះតទៅទៀតដូច្នេះដល់ម៉ោងហើយខ្ញុំបាទសូមអរគុណលោកវិក្កាមិនទាំងពីរហើយសូមជម្រាបលាទៅត្រឹមនេះបាទសូមជម្រាបបាទលោកនាងកញ្ញាជាទីមេត្រី